ូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗអាកាសធាតុក្តៅហែងច័ន្ទគង្គាបង្ហាញសម្រស់ក្នុងឈុតហែទឹកយ៉ាងសិចស៊ីតារាម៉ូដែលនិងជាម្ចាស់ជីលីភីលិចមួយនៃកម្មវិធី Cambodia's Next Top Model កញ្ញាច័ន្ទគង្គាមួយរយៈពេលចុងក្រោយនេះកាន់តែស្រស់ស្អាតប្លែកជាពិសេសសម្រស់ដើមទ្រូងនាងពិតជាទាក់ទាញខ្លាំងណាស់ខណៈថ្មីៗនេះលើបណ្ដាញសង្គមតារាម៉ូដែលរូបនេះក៏បានរំលេចនៅរូបប៉ុន្មានសន្លឹកបង្ហាញពីសម្រស់សិចស៊ីក្នុងឈុតហែទឹករួចពោលឡើងថាអាកាសធាតុក្តៅដល់ហើយឥឡូវដែលមើលទៅពិតជាធ្វើឲ្យបរោះបរោះក្រឹតគ្រប់គ្នាតែម្ដងចៃណាបន្ទាប់ពីបានឃើញសម្រស់ច័ន្ទគង្គាក្នុងឈុតហែទឹកដ៏សិចស៊ីបន្តិចប៉ុន្តែហាក់ដូចជាមិនមានអារម្មណ៍ព្រឺឬក៏អៀនខ្លួនផ្ទុយទៅវិញនាងបែរជាបង្ហាញនៅទំនុកចិត្តនិងភាពជឿជាក់នោះអ្នកគ្រប់គ្រងពោលឡើងសរសើរផ្លែថាគង្គាពិតជាស្អាតនិងសិចស៊ីគួរឲ្យស្រឡាញ់ណាស់ព័ត៌មានសិល្បៈយើងមួយទៀតឯនេះវិញគឺដាក់ចំណងជើងថាខំរកដោយញើឈាមម្សិលមិញពេជ្រថៃធ្វើកម្មវិធីឡើងគេហដ្ឋានថ្មីឲ្យម្ដាយយ៉ាងអធិកអធមពីមួយថ្ងៃទៅមួយថ្ងៃម្ចាស់ពាន The Voice Kids រដូវកាលទី1ពេជ្រថៃកាន់តែទទួលបានការគ្រប់គ្រងខ្លាំងគួរឲ្យកត់សម្គាល់ជាមួយនឹងទេពកោសល្យនិងភាពតេទៀងដែលធ្វើឲ្យការរកចំណូលពីការឡើងឆាកនានារបស់តារាវ័យក្មេងរូបនេះកាន់តែកកកុញខ្លាំងឡើងដែលឡាយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះកាលពីម្សិលមិញនេះតារាចម្រៀងវ័យក្មេងពេជ្រថៃក៏ទើបតែបានប្រារព្ធពិធីឡើងផ្ទះថ្មីមួយនៅឯស្រុកកំណើតឲ្យម្ដាយរបស់ខ្លួនដែលធ្វើឲ្យមហាជននាំគ្នាសរសើរដល់តារាវ័យក្មេងរូបនេះជាខ្លាំងផងដែរទន្ទឹមនឹងនេះដែរក៏ឃើញថាកម្មវិធីរបស់តារាវ័យក្មេងពេជ្រថៃបានប្រព្រឹត្តយ៉ាងអធិកអធមដែលមានបណ្ដាភៀវកិត្តិយសជាច្រើនបានអញ្ជើញចូលរួមអបអរនៅក្នុងថ្ងៃដ៏ពិសេសមួយនេះហើយក្នុងនោះក៏មានការលេចមុខសិស្សច្បងសិល្បៈបានទៅចូលរួមយ៉ាងសប្បាយរីករាយថែមទៀតផងជាមួយគ្នានេះដែរអ្នកគាំទ្រទីច្រើនរបស់ពេជ្រថៃក៏បាននាំគ្នាធ្វើការជូនពរនិងអបអរសាទរដល់តារាចម្រៀងវ័យក្មេងរូបនេះព្រមទាំងគ្រូសាស្ត្រដែលទើបទទួលបាននៅគេហដ្ឋានថ្មីមួយដែលជាញើសឈាមបានមកពីការខិតខំធ្វើការរបស់គ្រូសាស្ត្រតារារូបនេះទាំងមូលផងដែរព័ត៌មានសិល្បៈមួយទៀតគឺដែរចំណងជើងថាស៊ូសេរីកាមានសន្ទុះខ្លាំងទាំងឱកាសសម្ដែងក្រៅប្រទេសនិងចម្រៀងសាទរឱកាសបុណ្យចូលឆ្នាំខ្មែរតារាចម្រៀងពលកថ្មីដែលនិយមច្រៀងចម្រៀងភាសាអង់គ្លេសស៊ូសេរីកាទទួលបានឱកាសហោះទៅសម្ដែងនៅទឹកដីអាមេរិកជាលើកដំបូងហាក់ទទួលបានការគាំទ្រខ្លាំងមិនធម្មតារហូតមានអ្នកទស្សនាជាច្រើនដោយសារតែពេញចិត្តនឹងការសម្ដែងរបស់នាងជាពិសេសបទចម្រៀងដែលនាងបានច្រៀងនីមួយៗគឺធ្វើឲ្យគ្រប់គ្នាពេញចិត្តនិងរំលែងកំសាន្តយ៉ាងសប្បាយរីករាយទន្ទឹមនឹងនោះដែរថ្មីៗនេះសូរីកាក៏បានចេញនៅបទចម្រៀងជាហោហែជាពិសេសបទចម្រៀងចំនួន2បទដែលមានចំណងជើងថា Madison Choose ស្បែកជើងនិងបទចាស់ហើយលោកប្ដីដែលនាងច្រៀងជាមួយម៉ៅហាជីគឺពិតជាទទួលបានការគាំទ្រខ្លាំងពេញ YouTube ដែលធ្វើឲ្យអ្នកគាំទ្រជាច្រើនលន់មាត់សរសើរថាសូរីកាគឺពិតជាមានទឹកដមសម្លេងល្អមិនធម្មតាទេយ៉ាងណារំពេចពីទទួលបានការគាំទ្រច្រើនលើសពីការរំពឹងទុកសេរីការីរាយបិទមាត់មិនចិត្តនៅឡើយនៅពេលដែលឃើញសន្ទុះគាំទ្រខ្លាំងបែបនេះចាស់ចឹងព័ត៌មានសិល្បៈយើងចុងក្រោយមួយទៀតគឺដាក់ចំណងជើងថាស្មាត់តែបាត់ទៅណាដឹងអីសុនស្រីពេជ្រសំងំផ្ដល់កំណើតកូនពេលនេះគឺកើតបានកូនមួយក្រៅពីបានបាត់មកក្នុងវិស័យសិល្បៈអស់មួយឆ្នាំស្ដអស់មួយរយៈស្រាប់តែពេលថ្មីៗនេះមានរឿងដ៏ភ័យអើយ៉ាងខ្លាំងនៅពេលដែលលីលឺដំណឹងថាសុនស្រីពេជ្រគឺទៅតែសម្រាប់កូនម្នាក់កាលពីប៉ុន្មានថ្ងៃមុនចំណាំមិញការលឺដំណឹងនេះដោយសារតែការបង្ហោះរូបកូនស្រីជាច្រើនសន្លឹកនៅមានការខមមិនពីករណីរបស់សុនស្រីពេជ្រនៅលើករណី Facebook មួយដែលគេស្គាល់ថាជាគូស្នេហ៍ពេញមុខរបស់នាងទោះជាយ៉ាងណាក្តីដំណឹងនេះបានធ្វើឲ្យមហាជនមានការភ័យអើយ៉ាងខ្លាំងហើយពួកគេក៏អបអរដល់អ្នកទាំងពីរផងដែរគួរបញ្ជាក់ផងដែរថាដំណឹងនេះគឺធ្វើឲ្យអ្នកគ្រប់គ្រងស្រឡាំងកាំងមិនតិចនោះដែរព្រោះថាពីដើមមកសុនស្រីពេជ្រមិនដែលតាន់ឬដំណឹងរៀបការនោះទេក៏ប៉ុន្តែស្រាប់តែពេលនេះគឺបែរជាបែកធ្លាយដំណឹងសម្រាប់កូនទៅវិញចាស់ចឹងរឿងរ៉ាវព័ត៌មានសិល្បៈពីឆ្នាំនេះខ្ញុំក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត